ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃប្រហ័ស5កើតខែបោះឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី25ខែធ្នូគ្រិស្តសករាជ2014នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដូចតទៅជនជាដើមភាគតិចចារាយនៅខេត្តរតនគិរីកំពុងរងការគៀបសង្កត់លោកអ្នកនាងជាទីមេត្រីជនជាដើមភាគតិចចារាយនៅភូមិកញ្ច្រកឃុំកក់ស្រុកបរកែវខេត្តរតនគិរីបានឲ្យដឹងថាដីចំការរបស់ពួកគាត់ត្រូវបានក្រុមហ៊ុនយួនរំលោភយកយ៉ាងអនាធិបតេយ្យលើពីនេះអាជ្ញាធរខ្មែរនិងយួនបានចូលមកគៀបសង្កត់និងបំបិទសិទ្ធិសេរីភាពជំនឿសាសនាទៀតផងក្រុមអ្នកភូមិបានមានប្រសាសន៍យ៉ាងដូចនេះថា ខាងកម្មាជួយគេខាងហណណែបន្តសាធុហ្នឹងខាងគណៈបកសង្គ្រោះជាតិនឹងតងណែឌីកាតា Hello ខាងហាត់នីកតិជក់ណែឌីកាប៊ីងតាអឺវត្តសវត្តសវត្តប៊ីងប៉ុសលីញហាត់គៀបសង្កត់ណែឌីកាប៊ីងតាញហាត់ញ៉ាណែឌីកាប៊ីងតាញឡូអឺគឹមកយណែកោបថោផ្នែកនោះក៏ចោះលើកលូញហាប់ផ្នែកនោះយើកញដកតំណែខ្ញុំអោយគណៈបកសង្គ្រោះជាតិនឹងជួយអឺជនជាតិម៉ុងតាញាពួកខ្ញុំឌីកាពួកខ្ញុំនៅភូមិភាគអ៊ីសានហ្នឹងគេកំផកំប៉ុងគៀបសង្កត់ដោយសំងែហ្នឹងប៉ូលីសហ្នឹងគេមកសួរមកដាញ់មកដោលនៅក្រុមជំនុំភូមិកញ្ចក់ហ្នឹងប៉ុស្ប៉ុស្កក់ហ្នឹងប៉ុស្កក់ហ្នឹងគេមកដាញ់ដោលមកឈួរចង់ពួកខ្ញុំធ្វើស្លេកតិចង់មួយថ្ងៃមួយអាទិត្យម្ដងមួយអាទិត្យម្ដងខ្ញុំថាមិនចាំបាច់មកធ្វើហើយលោកឯងមើលមើលសង្កេតមកខ្លួនឯងមកមកកត់ខ្លួនឯងទៅមកចាំបាច់ស្អីមកចង់ឲ្យពួកខ្ញុំធ្វើខ្ញុំថាលោកឯងហ្នឹងធ្វើអញ្ចឹងវាខុសហើយក្រុមជំនុំនេះគេកំពុងគៀបសពថ្ងៃហ្នឹងមកដល់នោះសាខានៅលតូចហ្នឹងក៏គៀបដែរគេអត់អោយធ្វើវិហារគេអត់អោយធ្វើអីទេនៅលតូចហ្នឹង អ៊ីឆាដាដងជុងបើខ្វាញទួតពលទីនោះតាឈុំផ្លឹកចောက်តំឃុំកក់ស្រុកបកែវវាដកលឿនលឿនហ៊ុនឆែននោះគេដកដាដងហ៊ុនឆែននោះដាដងខ្វាដាដងផ្លឹកចောက်ដាដងឃុំកក់ដាដងស្រុកបកែវនោះទីឆាទីទួអសង្គ្រោះជាតិគេចុះជួលឥឡូវខ្ញុំបើក៏ចាំងក៏សង្គ្រោះជាតិដកតែញឲ្យអស់អស់ពួកយួនណាបើតែខ្ញុំសមុខថ្មានដូចជាអាយួនមកស្លៀនពីទឹកដីនៅកម្ពុជាឡើយនោះនោះក៏ហៅខាត់ខ ឡើងកាមេរ៉ា ក៏ដកយួនក៏ឡើងតបអាចឃុំក៏អាចឈុកបកែវអាងអាចពីទៅទៅ ពីជាវា អាច ពីណាចេះបែប ជប់រតនគិរីអាចពីទៅដកយួនក៏នោះទីឆាទីជួយថាមឲ្យខ្វាចុះជុលណាជាឲ្យជន់មើលគេយន់ទីជក់ឡៃមកកោះគេហ៎ននព្រោះណែបងទីតោជាឲ្យពេលគួយងាក់គលីដឹកខាតតោគេយន់តោគេខ្មែរតោគេឡាវសោះននជាឲ្យគួយនមកថាជួយគួយបុតលេននយន់ងាក់គួយថាតតស៊ូឡៃនតស៊ូហ៊ុនឆែនទេហ៊ុនឆែនចាត់ចែងមិនចោកឆាយហើយឧតោលេនមិនឈូយាយតោក៏មិនឈូអ៊ីសតេអ៊ីសកាមិនជួយមកអយួនวันនេះយើងចឹង ជនជាតិដេកាយើងខ្ញុំសពថ្ងៃនៅភូមិកញ្ចក់នេះនៅភូមិភូមិកក់នេះហើយនៅភូមិកក់នេះអញ្ចឹងកំពុងតែជួបការលំបាកហើយចៅយួនវាឆ្លៀនពៀនអស់ដីអស់ធ្លីអស់ព្រៃអស់ឈើអលីងអញ្ចឹងសម្រាប់កូនចៅរបស់ជនជាតិដេកាយើងខ្ញុំចាប់ពីថ្ងៃនេះទៅមុខទៅអនាគតអត់មានដីនៅបាទអត់មានព្រៃឈើធ្វើផ្ទះធ្វើសម្បែងគាត់ថាអញ្ចឹងជនជាតិដេកាយើងខ្ញុំកំពុងតែຕົកកង្វល់ខ្លាំងណាស់អញ្ចឹងគាត់ថាឲ្យធ្វើម៉េចឲ្យដេញចេញយួនឲ្យចេញពីទឹកដីរតនគិរីបាទ តុលាការបើកសវនាការលើបណ្ដឹងនៅក្រៅឃុំរបស់សកម្មជនគណៈបកសង្គ្រោះជាតិកាលពីព្រឹកមិញនេះនៅព្រឹកថ្ងៃប្រហ័សនេះសាលាដំបងរាជធានីភ្នំពេញបានបើកសវនាការជំនុំជម្រះលើករណីសុំនៅក្រៅឃុំរបស់សកម្មជនគណៈបកសង្គ្រោះជាតិចំនួន5នាក់ដែលរួមមានទាំងលោកមេឃសុវណ្ណរាផងដែរបន្ទាប់ពីការសាកសួរអរិយៈពេលជាង3ម៉ោងតុលាការបានប្រកាសបិទសវនាការហើយនឹងប្រកាសសេចក្តីសម្រេចនៅរសៀលថ្ងៃនេះនៅក្នុងសវនាការនាព្រឹកនេះ មានការចូលរួមស្ដាប់ដោយតំណាងស្ថានទូតមន្ត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីគណបក្សសង្គ្រោះជាតិផងដែរ។ ចំណែកនៅខាងក្រៅអាគារមកសាលាដំបង ព្រះសង្ឃនិងសកម្មជនដីធ្លីប្រមាណជាង100នាក់បានធ្វើការប្រមូលផ្ដុំដោយស្រែកទាមទារឲ្យតុលាការទម្លាក់បទចោទនិងដោះលែងសកម្មជនគណបក្សនិងសកម្មជនដីធ្លីដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរ។